ជួយពិចារណាបងប្អូនតើវាយ៉ាងម៉េចរឿងហ្នឹងតាមទូនេះគេទៅដាក់ម៉ែហៅចង់ជួបម៉ាញ់ហើយសុំជួបម៉ែទេកូនចំហ្នឹងគោថ្លង់នេះគោថ្លង់ជប់បងជប់តិចបងតារៀបសួរកូនបានជួបហើយហេជប់សិនបងអានេះកូនរបស់អាស្កើកូនរបស់អាមួយមិត្តគ្នាខ្ញុំមិនច្បាស់ដល់លេប៉ុន្តែគាត់ថាកូនខ្ញុំហើយជាគាត់ធ្លាប់ហៅក្មេងតែកូនអញ្ចឹងប៉ុន្តែមិនដឹងកូនឬក៏អត់ទេពីព្រោះទៅក្មេងកំព្រាប្រហែលជាគ្នាកោថ្លង់ថាចង់ជួបសម្ដេចម៉ែគេហ្នឹងប៉ុន្តែយើងទាំងអស់ហ្នឹងកូនទាំងអស់ហ្នឹងទាំងក្មេងប្រុសតូចម្នាក់ហ្នឹងក៏ជាក្មេងកំព្រាដែរមិនមែនកូនណាមួយមិត្តគ្នាទេមែនអូខេខ្ញុំស្គាល់តែកូនពួកវាអូខេជឿថាមែនអូខេដល់បងប្អូនមើលម្ដងទៀតបាទប៉ុន្តែយើងមើលរបៀបបុនរនីអោបក្មេងហ្នឹងតើអោបដោយស្និទ្ធស្នាលអោបដោយក្តីស្រឡាញ់ពិតប្រាកដទេបាទឬក៏អោបគាត់តែសំដែងបាទដោយសារតែបុរនីនៅពីក្រោយអញ្ចឹងបានមកមកគ្នានឹងវាគៀងទៅដំណើរគ្មានដំណើរបើឲ្យកុំហៅឈ្មោះច្រឡំមកអាមួយបន្លំជាលោកសង្ឃអាមួយមិត្តអាស្កើអាមួយបន្លំខ្លួនធ្វើជាលោកសង្ឃអាហ្នឹងមកហើយអាស្កើចេញមកការពារអាហ្នឹងមួយមិត្តហ្នឹងហើយនេះហៅមកគ្រីសបងប្អូនមួយនោះមកមិត្តគ្រីសបាទបងវិសាទពីការប្រៃចូលមកខំហៅឲ្យពេញណាគេហៅតែមកហើយនឹងមិនបាត់បានហើយអាការប្រៃអត់មានហើយនៅកូនស្រីខ្ញុំនេះណាក្រោយក្មេងជាថយក្រោយតិចវារៀបរាប់នោះគឺថាកូនវាត្រូវហើយបាត់ជិះទៅបាត់1 2 3បាត់1 2 3យើងមើលឃើញការថតរូបហ្នឹងគេចង់ទាញជាប់រូបខាងក្រោយហ្នឹងបែបចង់ក្រោយហ្នឹងប្រិយជីជំនន់ពីអោកូន1 2 3មកមួយទៅខ្ញុំមកទៅជា family វាបងត្រូវឲ្យសំភ័យកូនក្មេងបញ្ញាវាយើងឃើញរបៀបឈប់អស់មួយទេសូមអតិសនាមចាអ្នកខមមិនទី1សូមអតិសនាមចាខមមិននឹងស្អីគេខ្ញុំមើលទៅរូបអាហ្នឹងគឺដូចជាបែរជាពីអតីតហើយសកម្មភាពនិយាយនឹងចុះទៅនឹងហើយនេះវាជាការបង្ហាញឲ្យឃើញថាអ្នកណាដែលហ៊ានចេញមកបដិសេធហ៊ានចេញមកការពារថាយួនមិនបានយកដីយួនមិនបានបោះគោលការពារហ្នឹងគឺត្រូវបានលើកទឹកចិត្តត្រូវបានទទួលបានការស្និទ្ធស្នាលពីក្រុមគ្រួសារកូនហ៊ុនហើយអាហ្នឹងវាជារឿងដដែលដែលពួកហ្នឹងវាតែងធ្វើកន្លងមកក៏ប៉ុន្តែកុំភ្លេចថានៅពេលដែលពួកហ្នឹងវាទទួលបានការស្វាគមន៍ពីក្រុមគ្រួសារតកូនហ៊ុនពួកហ្នឹងក៏ទទួលបានមកវិញផងដែរពីការជេរស្ដីអាសោចគេឈ្មោះអាសោចពីមហាជនដែលគាត់តែងតែមានការជឿជាក់ទុកចិត្តពីពួកហ្នឹងហើយយើងឃើញអាស្អីគេអេយធីអីនិយាយថាស្រុកខ្មែរមានយូរមានអីហ្នឹងបងបិសាចទូនាទីតំណែងមួយហ្នឹងវាអត់មានអីអស្ចារ្យទេវាអត់មានតំណែងអីអស្ចារ្យទេប៉ុន្តែបើយើងនិយាយថាប្រជាពលរដ្ឋខ្មែរទូទាំងប្រទេសទូទាំងប្រកបលោកអានេះគឺឈ្មោះវាស្អុយគឺឈ្មោះវាថោកទៀតខ្ញុំថាអានេះបើសិនជាមកអាមេរិកអាអេធីបើសិនជាមកអាមេរិកទៅកាទៀវឬក៏ទៅអីណាស្រួលមិនស្រួលអាចប្រឈមជាមួយនឹងប្រជាពលរដ្ឋខ្មែរដែលទៅជេរទៅស្ដីទៅថាឲ្យប្រមាថវានៅក្នុងហាងកាហ្វេហាងកាទៀវអីវាចង់និយាយថា is up ចង់និយាយ is up អាមនុស្សបែបហ្នឹងហើយអញ្ចឹងអាមនុស្សភេទហ្នឹងវាទទួលបានជាក្រុមគ្រួសារហ៊ុនសែនហ្នឹងធ្វើជាលើកទឹកហៅថតហៅសម្ដែងប៉ុណ្ណឹងក៏ដោយប៉ុន្តែវាអត់បានតម្លៃមកវិញទេអ្នកដែលលក់ក្បាលទៅរបស់ហ៊ុនសែនហ្នឹងក៏ចាំដែរបងវិសាលប្រភេទមនុស្សលក់ក្បាលបើសិនជាដើរចូលទៅក្នុងហាងខ្មែរនៅឡុងពេជ្រក៏ដោយឧទាហរណ៍ណា
ទៅញ៉ាំអីក្នុងខាងខ្មែរឡុងពេជ្រឬក៏ទៅនៅម្ដុំទីក្រុង Mobile ទៅអីហ្នឹងគឺនឹងដើរឈ្មោះមុខឲ្យលែងហ៊ានណាគឺលែងហ៊ានធ្វើមុខហែដូចមុនទៀតហើយពីមុនទៅណាមកអីចឹងមានគេទទួលមានគេតាក់ស្វាគមន៍ប៉ុន្តែឥឡូវនេះទៅសួរគេទៅសួរគេហៅសួរបច្ចាស់ជើងមិនអីទេខ្លាចតែគេកេះគ្នាគេអារបៀបគេធ្វើជាកេះគ្នាគេធ្វើជានិយាយគ្នាឧទាហរណ៍ថាខ្ញុំឃើញមនុស្សហ្នឹងញ៉ាំកាហ្វេយ៉ាងកាទៀវនៅកក់ជាប់ខ្ញុំអញ្ចឹងណាអាហ្នឹងខ្ញុំធ្វើជានិយាយជាមួយឧទាហរណ៍ខ្ញុំទៅញ៉ាំដែរជាមួយបងវិសាចទៅខ្ញុំធ្វើនិយាយជាមួយបងវិសាចបងវិសាចខ្ញុំរាល់ថ្ងៃខ្ញុំស្អប់បងពួកអាលោកគួរពួកអាលោកក្បាលជាងនិយាយលឺអញ្ចឹងវាអាចអញ្ចឹងតែបងវិសាចវាពិបាកជាការពិតយ៉ាងហើយប្រទេសគេប្រជាធិបតេយ្យគេនិយាយទៅមុខបាទគេនិយាយទៅមុខយើងនិយាយទៅគេផងយើងមិនបាច់ចាំថាពួកមកពីស្រុកខ្មែរទេពួកនៅអាមេរិកពួកលោកក្បាលនៅអាមេរិកអញ្ចឹងដែរខ្ញុំដើរជួបច្រើនណាស់ពួកគណៈបព្វជិជនជាមួយគេទៅពេលដែលក្នុងចំណោមគេក្នុងអង្គជាមួយយើងវាអត់ហ៊ានមាត់សុំទៅតែញ៉ាំបាយអង្គុយជិតគ្នាក៏វាអត់ហ៊ានមកយកវាខ្មាស់អីខ្ញុំជួបទៅជួបប្រទេសម្នាក់អីគាត់ត្រូវជាសាច់ញាតិឲ្យគាត់ហៅទៅពិធីបុណ្យឡើងផ្ទះហើយដល់ពេលគាត់នឹងគណៈបព្វជិជនគេជួបបាក់ពួកគ្នាគេហៅគ្នាគេសតអីឧត្តមនេះអីឧត្តមនោះអីសតបែបយ៉ាងគេនិយាយគ្នាគេហៅសតប្រពន្ធគេស្រីគេហៅគ្នាសតលោកជំទាវនឹងគេសតអីឧត្តមនៅអាមេរិកហ្នឹងហើយដល់ពេលចូលមកក្នុងចំណោមយើងអង្គុយញ៉ាំស៊ីយើងនិយាយជាមួយខ្ញុំនិយាយដូចមិត្តភក្តិស្មើគ្នាមកគ្នាយើងនិយាយមិនធម្មតាយើងនិយាយអញ្ចឹងណានិយាយស៊ីអានេះស៊ីនោះអានេះទៅហើយចុះដល់ពេលពួកហ្នឹងវាអត់ហ៊ានមកអង្គុយជិតយើងវាលើកមកហូបវាដើរចេញវាអត់ហ៊ាននៅនិយាយជាមួយយើងខ្មាស់យើងហៅមកអង្គុយញ៉ាំជាមួយក៏អត់ហ៊ានមកដែរបាទខ្មាស់អញ្ចឹងពីព្រោះគេដឹងគេដូចជាគេមានមុខមាត់អីសិតជំទាវចំអិតអីណាសិតឯកឧត្តមអីគេហៅគ្នាគេបែបនេះប៉ុន្តែយើងសួរថាតើវាមានតម្លៃអត់តែយើងរស់នៅសហរដ្ឋអាមេរិកហើយយើងទៅលុយតិចទៅណែបអណប់ជាមួយគេយកឈ្មោះស្អីឯកឧត្តមរបស់លេងសោយតាមខ្លួនឯងជាអ្នកគ្រាន់បើមកសហរដ្ឋអាមេរិកតើគេព្រឺក្បាលទេចំពោះឯកឧត្តមគេថាដើរអោនមុខជាមួយគេថាឲ្យមួយម៉ាត់ពីរម៉ាត់គេតគេផងបាទដូចអាមួយនៅអូហ្វាយ៉ូក៏ចឹងដែរបាទទៅគេស្អុយគ្រប់គ្នាគេខ្ពើមានអាណាចង់និយាយរ៉ូទេឥឡូវហ្នឹងគេស្អប់មុខគ្រប់គ្នាបាទជម្រាបសួរបងរាជនីសាមបងពីហ្នឹងហើយបងដូចការប្រៃហ្នឹងក៏ត្រូវបានគេតាក់ទងដែរគេថាបងទៅស្រុកខ្មែរក៏លោកបានតំណែងអាដាមអីហៅបងផងអូខ្ញុំខ្មាស់គេខ្លាំងណាស់ក៏ត្រូវតែលេព្រោះយើងនៅក្នុងនេះយើងនៅរស់នៅសហរដ្ឋអាមេរិកនេះគឺថាយើងមានភាពស្មើគ្នាគឺយើងអត់ខ្វល់មន្ត្រីបុណ្យស័ក្តិយើងបើស្រុកអាមេរិកនេះប្រទេសធំចឹងបើសិនថាវាប្រកាន់វណ្ណៈរឿងមន្ត្រីរឿងប្រជាជននេះចឹងបើធ្វើដោយស្រុកខ្មែរងាប់បាត់ហើយមិនដឹងងាប់អុកវារាមួយមានហ៊ានដើរចេញមុខមកទេយើងដឹងស្រាប់ហើយថាហេតុអីបានទីសហរដ្ឋអាមេរិកគេមានច្បាប់បង្កើតឲ្យប្រជាជនគេអាចកាន់កាភ្លើងបានគឺអានឹងបើការរឿងប្រវត្តិសាស្ត្រតាំងពីឆ្នាំប្រហែលខ្ញុំមិនច្បាស់ឆ្នាំទេបងប្អូនដោយសារមានមន្ត្រីអាជ្ញាធរវាពុករលួយវារំលោភអំណាចចឹងវាទៅគេប្រវាយគេសង្កត់លួចធ្វើបាបប្រជាពលរដ្ឋចឹងបានហើយគេច្បាប់គេបង្កើតឲ្យប្រជាពលរដ្ឋគេអាចមានសិទ្ធិកាន់កាភ្លើងបានដល់ពេលតាំងពីហ្នឹងមកប៉ូលីសអីមន្ត្រីគាត់មិនដែរហ៊ានទៅរំលោភគេទៅប៉ះពាល់គេក៏ធ្វើអ្វីក៏ដោយពួកមន្ត្រីរាជការតើមានច្បាប់ត្រឹមត្រូវខ្ញុំធ្លាប់ពួកម៉ាក់ខ្ញុំម្នាក់ខ្ញុំមិនពិតទេបើយើងនិយាយឲ្យច្បាស់លាស់ទៅប៉ូលីសវាបើកឡានទេប៉ុន្តែត្រូវប៉ូលីស stop ផាកអញ្ចឹងបើកឡាននៅតែលើ speed អញ្ចឹងប៉ូលីស stop វាឲ្យដើរប៉ូលីសដើរចុះមកសួរវាឲ្យវាកាន់ឲ្យវាបង្ហាញការបើកឡានកាន់អីអញ្ចឹងហើយបើតាមច្បាប់ប៉ូលីសវាត្រូវតែវា complete uniform ហ្មងតែយើងឲ្យប៉ូលីសបានវាទាំងកាតវាទាំងមួកមានទាំងអីបើនោះវាដើរចេញមកវាអត់មួកអត់យកលេខបកកាយគ្នាថាអ្នកឯងមិនប៉ូលីសទេមកវាអត់មានមួកអ្នកឯងអត់មានមួកមិនមែន complete ប៉ូលីសទេខ្ញុំមិនអាចស្ដាប់អ្នកឯងបានទេដល់ពេលបកកាយចុះឡើងនោះប៉ូលីសមកច្រើនទៅវាមិនឈ្នះមែនប៉ុន្តែដល់ពេលវាឡើងខួតវាយករឿងនោះមកនិយាយគឺឈ្នះនៅក្នុងតុលាការគេថាចូលគេឲ្យឈ្នះគេឲ្យរួចខ្លួនទៅមិនបាច់បងទីកិតទេដោយសារប៉ូលីសហ្នឹងចង់ចាប់គេមែនប៉ុន្តែយើងមិនគ្រប់ complete uniform យើងមិនមែនប៉ូលីសបាទទោះបីយើងមានការមានអីគ្រប់គ្រាន់មានបាទអាហ្នឹងជារឿងមួយដែលចែកដល់ក្នុង100រឿងទេបងប្អូនមិនមែនបងប្អូនលើកខ្ញុំនិយាយអញ្ចឹងទេធ្វើតាមអញ្ចឹងប៉ូលីសដាក់ក្រោះជាការពិតបងវិសាចនៅស្រុកនេះគឺគេការអនុវត្តច្បាប់គេគឺច្បាស់លាស់មកចោតគេមិនឲ្យមានការផ្លាត់ផ្លាត់ទេឧទាហរណ៍ថាបើសិនជាប៉ូលីសបានទទួលដីកាពីតុលាការទៅចុះទៅចាប់ខ្លួនជនណាម្នាក់ជនល្មើសណាម្នាក់គឺប៉ូលីសគឺត្រូវតែទៅក្នុងឯកសណ្ឋានត្រឹមត្រូវហើយនៅក្នុងដៃហ្នឹងគឺត្រូវកាន់ដីកា
ពីតឡាការទៀតបាទនៅហ្នឹងបានមានសិទ្ធចូលទៅផ្ទះគេចូលទៅនាំខ្លួនមនុស្សនឹងបានមិនមែនដោយរបស់ហ៊ុនសែនស្លៀកពាក់ឯកសណ្ឋានស៊ីវិលទៅកម្ពុជាមនុស្សហើយបង្ហាញនៅចកេះថាមានកភ្លើមានខ្លះអីថាខ្លួនឯងជាប៉ូលីសថាអីអត់ទេបងសុកនេះបើសិនជាចង់មកចាប់គេឯកសណ្ឋានស៊ីវិលអញ្ចឹងចូលគេបាញ់ងាប់បងវិសាគឺគេបាញ់ងាប់ហើយគេរកខុសត្រូវច្រើនបើគេរកខុសត្រូវតាមក្រោយគឺអត់មានប្តីផ្លាស់ឥឡូវចឹងទេអត់មានមកញ៉ៃដោយស្រុកខ្មែរចុះមកចាប់គេសិទ្ធិឯកសណ្ឋានធ្វើមើលទៅដូចចោលចាប់ជំរិតចាប់អីចឹងចុះមកគាត់ខ្លួនចុះទៅចាប់គេគឺអត់មានធ្វើចឹងកម្ពុជាមានការសុំតោះមកទៅទៀត share screen ដើរវិញបាទអូខេហ្នឹងជាការពិតត្រឹមត្រូវនៅច្បាប់ស្រុកនេះគឺច្បាប់គេខ្វះអ្វីមួយក៏គេមិនអាចយកជាការបានដែរបាទអញ្ចឹងបើថាយើងចង់ផ្ដាំផ្ញើដល់បងប្អូននៅក្នុងប្រទេសកម្ពុជាថាដូចជាគឹមសខាយ៉ាងការពីហ៊ុនសែនប្រើកម្លាំងតែយើងទៅចូលចាប់គេទាំងយប់ច្បាប់ស្រុកនេះមិនយើងមិនអាចចូលចាប់គេទាំងយប់បានក្នុងទីលំនៅឋានគេណាបាទតែយើងចាប់តើតែមានបទបញ្ជាត្រឹមត្រូវមានប៉ូលីសឯកសណ្ឋានមានអីមកសពគ្រប់បែបយ៉ាងមិនមែនដល់ឆ្លុះឆ្មក់ចូលរឿងទេចាប់តែគេបាញ់បាស់ជើងលើហ្នឹងកុំនិយាយចំទៅប៉ូលីសមានមកស្ងាត់ពាក់ស៊ីវិលពាក់ប្រេះបាច់ជាងទេខ្ញុំអាពាក្យហ្នឹងខ្ញុំប្រើរាល់ថ្ងៃនេះដូចភ្លេចរត់នៅក៏ឃើញអានៃការហៅខ្លួនហ្នឹងគេហៅគេចាប់ខ្លួន citation no citation ហ្នឹងគេកាត់ទេមែនទេបងពាក្យគេហៅអានៃការចុះទៅនាំខ្លួនបងចេញបងជួយកំណត់បងជឿយ៉ាងខ្ញុំគឺអាពាក្យហ្នឹងខ្ញុំប្រើរាល់ដងតែខ្ញុំមកឃើញខ្ញុំដឹងអាពាក្យហ្នឹងយីមិនដែលវាពេលខ្លះយើងអញ្ចឹងបងរត់ដល់ឃើញហ្នឹងហើយ Warren ត្រឹមត្រូវបងពលលឿនកែវហ្នឹងហើយបាទតែបង្ហាញអា Warren ហ្នឹងគឺលិខិតនាំខ្លួនឬក៏ចូលឆៃឆេហ្នឹងហើយគឺអាហ្នឹងចេញពីតុលាការបាទហ្នឹងគឺមិនមែនប៉ូលីសអ្នកចេញទេគឺត្រូវតែសុំពីតុលាការហើយលិខិតនាំខ្លួនហ្នឹង Warren ហ្នឹងគឺត្រូវតែដូចបងវិសាថាចឹងមិនមែនអីមកចាប់ទាំងកណ្ដាលយុគកណ្ដាលអីទេវាលើកលែងតែករណីហ្នឹងវាប្រព្រឹត្តកើតឡើងជាក់ស្ដែងឧទាហរណ៍ថាគេខំមកគេដឹងថាកំពុងតែវាយប្រពន្ធវាយកូនពេលយុគហ្នឹងកំពុងហ្នឹងគេហៅថាបំពេញជាក់ស្ដែងដល់ពេលរបស់ហ៊ុនសែនលោកកឹមសុខាគាត់និយាយឡើង2ឆ្នាំ3ឆ្នាំនៅប្រទេសអូស្ត្រាលីវាថាបទល្មើសជាក់ស្ដែងវាចុះទៅចាប់ខ្លួនគាត់ទាំងយប់ព្រោះអានេះជាក់ស្ដែងខ្ញុំតើវាជាក់ដឹកឃើញហ្មងចឹងដូចគេចាប់លោកអ៊ំសំអានចឹងគាត់កំពុងតែនៅ ATM ដកលុយដែរបាទអាហ្នឹងប្រព្រឹត្តបទល្មើសជាក់ស្ដែងដែរបើគ្នាពួកធ្វើអីចឹងហើយរឿងដោយសារអ៊ំសំអានបង្ហាញពីផែនទីព្រមទល់លីសពបែបយ៉ាងហ្នឹងបាទនៃការកោះបានត្រឹមត្រូវលពូខ្ញុំថាដោយការកោះតើយើងគេហៅដល់ខ្លួនទេគេទៅចាប់ទាំងយប់ចឹងមិនមែនដោយការកោះទេអាហ្នឹងគឺជាដោយការចាប់ខ្លួនណានេះអាហ្នឹងបើគេផ្សារចាប់ខ្លួនទេបងវិសាដោយការកោះហ្នឹងគឺគេដំបូងគេផ្ញើមកផ្ទះតាមរយៈមេធាវីឬក៏តាមរយៈអ្នកធ្វើការបម្រើច្បាប់មន្ត្រីច្បាប់ណាមួយគេយកលិខិតហ្នឹងឲ្យយើងគេកោះហៅយើងឡើងតុលាការឡើងទៅបំភ្លឺតុលាការនៅថ្ងៃណាមួយដោយការកោះហ្នឹងបាទមួយទៀត Warren ហ្នឹងគឺនិយាយទៅគឺដោយការចាប់ខ្លួនហ្មងបាទពាក្យហ្នឹងខុសគ្នាបាទដោយការចាប់ខ្លួនហ្នឹងដោយការមកមានមួយទៀតអាហ្នឹងដោយការដែរដោយការនាំខ្លួនសមហ្នឹងខ្ញុំច្បាស់តែបងប្អូនរឿងនៃការរកនេះវាច្រើនបាទSir Francis ឥឡូវនិយាយច្បាប់អាមេរិក Sir Francis គាត់ថាស្រុកអាមេរិកបើយើងបាញ់មិនបាញ់ពីក្រោយទេគឺបាញ់ពីមុខបើយើងបាញ់ពីក្រោយខុសច្បាប់តែលេយល់មិនច្បាប់ស្រុកនេះអត់ទេបងបាញ់ពីណាក៏ដោយយើងប្រើតែក្នុងករណីចំនួនហើយភាគីម្ខាងទៀតហ្នឹងគេដើរសម្ដៅមកយើងគេចូលមកក្នុងដែនកំណត់របស់យើងគឺថាបង្កការគំរាមកំហែងដល់សន្តិសុខផ្ទាល់ខ្លួនយើងទើបយើងអាចមានការការពារខ្លួនហើយការបាញ់ការពារខ្លួននេះគឺអាចខាតគឺអត់អាចបាញ់ពីក្រោយបានទេពីព្រោះបាញ់ពីក្រោយហ្នឹងមិនមែនបាញ់ការពារខ្លួនទេបាទគឺថាបាញ់ការពារខ្លួនបាញ់ពីមុខប៉ុន្តែបាញ់ពីមុខហ្នឹងតើតែមានហេតុផលគេត្រឹមត្រូវវាមានសាកសីមានមូលហេតុច្បាស់លាស់ទៀតមិនមែនថាឲ្យតែបាញ់ពីមុខស្របច្បាប់ទាំងអស់ទេអត់ទេបាទឧទាហរណ៍ថាបាញ់ពីមុខហ្នឹងគឺមានផុសតាមានសាកសីថាយើងបានស្រែកប្រាប់បុគ្គលហ្នឹងឲ្យថាកុំឲ្យដើរចូលមកទៀតឲ្យដើរថយចេញកុំឲ្យចូលមកទៀតកុំឲ្យដើរមកទៀតហើយនៅតែដើររបស់យើងនៅតែសម្ដៅមកក្បែរយើងបាញ់អាហ្នឹងគឺអាចប្រើពីថាសិទ្ធិការពារខ្លួនបានប៉ុន្តែមិនមែនថាឲ្យតែបាញ់ចំពីមុខហ្នឹងគឺសិទ្ធិស្របច្បាប់ទេនិយាយទៅបងវិសាអារឿងប្រើកំភ្លើងនេះគឺគេឲ្យយើងមើលច្បាប់ឲ្យយើងឲ្យច្រើនណាស់សម្រាប់អ្នកដែរកាន់កំភ្លើងនេះគឺគេមិនឲ្យយើងថាយើងជួយបីគេឲ្យមានសិទ្ធិយើងកាន់កំភ្លើងក៏ដោយក៏យើងត្រូវរៀនសិក្សាអំពីលក្ខខណ្ឌនៃការប្រើប្រាស់កំភ្លើងហ្នឹងដូចផងដែរខ្ញុំក៏ចង់ប្រាប់ចេះបងប្អូនយើងមិនបាច់ចាំនិយាយដល់អាមេរិកទេនិយាយនៅក្នុងអាមេរិកទេសូម្បីតែទៅធ្វើសង្គ្រាមអីរ៉ាក់ហ្នឹងបងប្អូនតែគេទម្លាក់កំភ្លើងចុះរត់ទៅយើងមិនបាច់និយាយក្រោយបានបើសិនតែគេរត់គេចុះចាញ់ហើយគេអត់កំភ្លើងនឹងដៃហើយយើងនៅបាញ់គេទៀតយើងខ្លាចទៅជាឃាតករបងប្អូននេះគេហៅឧក្រិដ្ឋកម្មសង្គ្រាមខ្មែរហៅឧក្រិដ្ឋកម្មសង្គ្រាម War criminal យ៉ាបាទអានឹងជាការពិតបងប្អូនដូចចឹងហើយបានជាការធ្វើសង្គ្រាមនៅអ៊ីរ៉ាក់ដំបូងពួកហ្នឹងវាគេហៅថាវាយឆ្មក់គេហៅ ambush នៅពេលដែលយើងធ្វើការពារវា ambush ហ្នឹងវាពួតឆ្មក់វាយពួកឆ្មក់វាយហ្នឹងគ្នាវាច្រើនទេបាទ
buồn rằm nhé về chọn vay đặt tiếng bì về bánh chụp máu nó bì về off về lẽ crop trên về lấy nữa lấy vào cái tên những bánh về cao được lấy nữa bàn tay mà sân tiền nó bì là việc cùng phải cho một liếm á những tàu đặt thông minh chắc việc bạn bánh về mà lấy năng bạn tập đầu còn nó mới xả về món đặt trúc hoặc là cho rút hơi vụ việc về sẽ bị về nhá ao việc về nhá chụp báo là chụp mưa tới đọc bì rút bắt tới đối chặt chứ chúng ta chúng ta đang cầm cái nào đấyอันนั้นครับปีกาปีนั้นเขาแต่ยีนอเมริกาคือเป็นจบตกใจนะโดยสารครั้งโดยสารครั้งเปล่าหนาทุกวันเอาเรื่องการล้างมาโดยยาบองจริยันก็ท่าเรื่องนักช่างใหญ่เป็นคือการล้างเรื่องก่อนไปนะครับออที่อัมสปีดิ้งไอ้คือมีทิเก็ตบัตรอีกพดมีเม็กซิกันพดมีเม็กซิกันไม่บอกออดอยู่บัตรอัมขมายไอ้บินออดอยู่เลยไปที่จะล้อมตาก็จะเม็กซิกันก็เอาทิเก็ตบัตรอัมไปขมายใช่ไหมไม่บอกMe, I'm speeding. He gave me the ticket. He put me Mexican. Oh, okay. Okay, vô lời. Cho người ta Apple đó, we describe quạt năng bên Asian này, người ta quạt năng chỉ bộ Mexican. Này cũng Apple đó, vì mình say race tại dương chỉ chỉ không ai được số. Apple đó we describe quạt năng chỉ Mexican chẳng quạt cái luôn. Chẳng gọi là cái mà gọi đôi Mexican thôi. Đó là như thì vì say là bài ca này nó Apple đó ta. Nè đại bà lên là bữa nó cứ chi chết sao mà chỉ cái แล้วกันบอกเอาคนมองไงนี่มาปีปัญหาเขาปิดมันคือบัตรบองเนี่ยเบอร์จะก่อนเอาจำก่อนคนใต้เรื่องมุ้ยบองเจอยันเรื่องจะเซช่วยยังเขาอ่ะอันนั้นต่อบาทมาเนี่ยนะต่อบาทเสียบีแบบอันนั้นได้กับบ้านที่แกแต่ใดเลยพี่บุ้ยจะเซช่วยยังเขาบัตรมาเปียบัตรมามัดไอ้เนี่ยเยอะต่อđâyคือviệc là ca khi mình được với tới ngay cái năm nay có bao nhiêu thành IT là ban bà cô bao nhiêu bạn driver license ban bà cô bao nhiêu thì biên lì bao nhiêu và biên lì pro bao nhiêu cứ nó không đang cứ trai kia còn tay của bây giờ xây lên nó khóc xây xuống khóc anh đang gửi luôn to ba bàn còn tay bởi ha xây không phải chúng bạn một tí á dư nhau nó to ba hai chăn đi chỉ cả bên bằng ô bị pro xong mấy cái ở sầm tàu từ chấm này trên đằng của mà này phía xa dương để dây khóc mùi quạt tiệm mùi có cái chặt tục các bạn cả đây mình đôi tuột xong mai đôi lư thơ bà và nè cái nạp bạc trang kia còn là xây khóc mình from the tool ở thua là win thơ bà cái nó chỉ cả thơ bà cái đấy vì pro cái vô tha mình được dương viêm đã chạy ôi là được phía xa tao xây ở đường này dây đường xây này dương thơ mấy giờ là vô đạp bàn ở tận đây tao xây mà là vô một cái ai cắt cái vô cái tool form bán này bạn đây chỉ cả bây giờ nó thả rồi mình cái tuổi chừng lúc ta là dân nè cái pôn sập hâu nè auto đấy nhưng mình hay xây không bán là đang việc tôi không chịuการที่คนบอกอยู่มันเรียนมาเรียนแก้วแต่เป็นชื่อ falsify your identity อันนั้นมันเป็นก่อนได้ป่ะมาบีbelief เนี่ยfalse identity ก่อนนั่งมาbelief vậy nhưng vậy nó cứ belief là xây chung dương là lên thì cách nó xây không bạn xây không một biết ấm không phải không một biết không mộtตัวสองhơi hiện giờ là to bá và cứ nơi tập bòn thì cách đại liền ok là dương đó là thì nó một dạng tìnhของคน អាចដើម្បីរៀបចំនៅច្បាប់ដាក់ក្រុមមនុស្សឬអង្គការចាត់តាំងខ្លះទៅជាក្រុមភេរវកម្មនៅពេលខាងមុខយើងកំពុងតែពិចារណាទៅលើបញ្ហានេះព្រោះថាអ្នកបំផ្លាញនៅសន្តិភាពរបស់យើងក៏នៅតែមាននៅឡើយដូច្នេះដើម្បីធានាទៅលើបញ្ហានេះយើងត្រូវគិតគូរឲ្យបានហ្មត់ចត់រយៈពេល26ឆ្នាំយើងមានសន្តិភាពវាខ្លីណាស់ប៉ុន្តែវាក៏វែងណាស់បើប្រៀបធៀបទៅនឹងសន្តិភាពដែលវាខ្លងវាក្នុងអតីតកាលគឺត្រឹមតែ16-17ឆ្នាំនៃសង្គមរាជនិយមរបស់សម្ដេចព្រះនរោត្តមសីហនុហើយយើងមាន26ឆ្នាំយើងមិនត្រូវការត្រឹម26ឆ្នាំទេយើងត្រូវការសន្តិភាពរៀងរហូតខ្ញុំរឿងហ៊ុនសែននេះចង់កែច្បាប់ចង់កែអីតាមតក្បាលវល់គាត់តែទៅចិត្តគាត់ចង់និយាយថាចេះបងវិសាតើគាត់យកពាក្យថាភេរវកម្មភេរវកម្មនេះតើពួកហ្នឹងជាអ្នកណាភេរវកម្មភេរវកម្មភាសាអង់គ្លេសគេហៅថា terrorist ហ្នឹងគឺចង់ពួកដែលបង្កវិនាសកម្មធំទៅដល់មនុស្សជាតិក្នុងលក្ខណៈទ្រង់ទ្រាយធំហើយពួកហ្នឹងគឺប្រើប្រាស់អាវុធជាផ្ទុះនៅក្នុងការធ្វើសកម្មភាពបាទដូចជាប្រើកំភ្លើងប្រើក្របបែកគប់ក្របបែកដៃទៅលើវងបាតកោអីហ្នឹងអានេះហើយគឺជាពួកភេរវកម្មបាទបើសិនជាចង់ចោទសម្ដៅទៅលើប្រជាពលរដ្ឋខ្មែរដែលមិនគ្រប់គ្រងរបបបន្ទប់តម្លៃពីឪដល់កូនអត់មានការបោះឆ្នោតនេះ
អាហ្នឹងគឺអត់អាចចោទពួកគាត់ថាទៅជាក្រុមភាពរកបានទេក្រុមប្រើកំភ្លើជំនាញក្រសួងប្រើគាត់លុយក៏មិនអាចចោទថាពួកគេជាភាពរកបានដែរអាហ្នឹងខ្ញុំចង់និយាយថាឧទាហរណ៍ថាក្រុមដែលហ៊ុនសែនសំដែងធ្វើជាចាប់ថ្ងៃមុនហ្នឹងថាជាអ្នកដែលពិតជាដួលដោយប្រើជំនាញក្រសួងមែនក៏មិនអាចចោទពួកនឹងខ្លាយទៅជាក្រុមភាពរកបានដែរព្រោះជាអាវុធដែលវាអត់មានការបង្កពលិកកម្មដល់មនុស្សជាច្រើនអត់មានទេបាទហើយជំនាញនោះបើសិនជាបាញ់ត្រូវមនុស្សម្នាក់ហ្នឹងយ៉ាងច្រើនហ្នឹងអាចធ្វើឲ្យពិការទៅផ្នែកពិការផ្នែកអីចឹងទៅបាទឬក៏ត្រូវចំណុចណាមួយចឹងទៅវាមិនដែលក្របជំនាញមកក្របអាចធ្វើឲ្យមនុស្សម្នាក់បាត់បង់ជីវិតទេបាទវាកម្របំផុតបើសិនជាយើងនិយាយថាមនុស្សដែលត្រូវក្របជំនាញមកក្របបណ្ដាបាត់បង់ជីវិតខ្ញុំមិនដឹងថាក្នុងចំណោម1000ករណីហ្នឹងតើមានប្រមាណអ្នកដែលអាចមានម្នាក់បាត់បង់ជីវិតការក្របជំនាញមកក្របគឺខ្ញុំអត់មានរបាយការណ៍ទេប៉ុន្តែខ្ញុំជឿថាវាស្ទើរតែគ្មានអាហ្នឹងគឺមិនអាចទោះបីយ៉ាងណាក៏មិនអាចចាត់ទុកថាជាក្រុមភេរវកបានដែរក្រុមភេរវកដូចជាក្រុមទីមលៀងដែលបញ្ជាក្រមបញ្ជារបស់ហ៊ុនសែននឹងយកប្របាយគួនគ្រាប់ទៅគុកនៅមុខរដ្ឋសភាស្លាប់មនុស្សជិត20នាក់របួសស្លាប់មនុស្សប្រមាណដូចជា14 15នាក់ហើយរបួសជា20នាក់កាលពីឆ្នាំ97ហ្នឹងអាហ្នឹងភេរវកធ្វើរដ្ឋប្រហារប្លន់អំណាចពីសម្ដេចព្រះព្រះហ្នឹងអាហ្នឹងហើយជាអង្គើភេរវកម្មបាទអាទាំងអស់ហ្នឹងហើយដែលអាចជាភាពរករបស់ប្រកបក្នុងប្រទេសខ្មែរបើប្រជាពលរដ្ឋខ្មែរអត់មានអាវុធគណៈបកប្រឆាំងយើងរៀបរាប់ឈ្មោះគណៈបកប្រឆាំងទាំងអស់ដូចជាគណៈបកសង្គមជាតិគណៈបកសិទ្ធិមនុស្សគណៈបកភ្លើងទៀនគណៈបកឆន្ទៈខ្មែរគណៈបកកម្លាំងជាតិទាំងអស់គឺសុទ្ធតែជាគណៈបកនយោបាយដែលគ្មានកងកម្លាំងបដាអាវុធសូម្បីតែកម្រិតម្ដៅបាត់មានផងតើអ្នកណាដែលជាភាពរកពិតប្រាកដជាមេភាពរកពិតប្រាកដនៅក្នុងប្រទេសខ្មែរច្បាប់ហ្នឹងមុននឹងបង្កើតច្បាប់ហ្នឹងហ៊ុនសែនណាចាប់ខ្លួនឯងទៅចាប់គ្នាឯងទៅអាហ្នឹងវាមានតែពួកហ្នឹងទេដែលមានអាវុធមានជាផ្ទុះមានកំភ្លើងមានអីអាចធ្វើបង្កភាពរកម្មបាននោះបាទជាការពិតត្រឹមត្រូវភាពរកគេហៅ terrorism ឬក៏ដូចពួកដាក់ក្របបែកនៅសហរដ្ឋអាមេរិកកាលពីឆ្នាំប្រហែលហ្នឹងហើយពួកបុក building គឺចង់និយាយថាប្រទេសមួយបំផ្លាញប្រទេសមួយដោយប្រើមធ្យោបាយផ្សេងចូលមកបំផ្លាញនៅភាពអសន្តិសុខឲ្យច្បោកច្បល់នៅក្នុងប្រទេសមួយបាទប៉ុន្តែអ្វីដែលហ៊ុនសែននិយាយថាគ្រោះនឹងធ្វើច្បាប់ដាក់ក្រុមមនុស្សឬក៏អង្គការចាត់តាំងមួយចំនួនទៅជាភាពរកយើងសួរថាតើហ៊ុនសែនយកស្អីមកកំណត់យកស្អីមកបែងចែកថាមនុស្សប្រភេទណាធនណាក្រុមណាដែលជាភាពរកពិតគាត់ហើយតើគោលបំណងគេចង់បានអីបើគេក្រុមក្មេងថ្ងៃមុននៅថ្ងៃ18តែក្រុមក្មេងចង់បង្កើតក្រុមដែលធ្វើបាតកម្មទាមទារឲ្យដកតំបន់ CLV ចេញពីគម្រោងរបស់យួនហ្នឹងព្រៃកោណហ្នឹងគេទាមទារឲ្យដកអញ្ចឹងតើជាភាពរកទេដែលទង្វើដែលហ៊ុនសែនធ្វើសប្តាហ៍ហ្នឹងដល់អ្វីដែលធ្វើហ៊ុនសែនធ្វើដាក់លើក្រុមយុវជនហ្នឹងតើចាត់ទុកថាយុវជនជាភាពរកទេបើយើងមិនស្ដាប់នៅអ្វីដែលប្រជាជនទាមទារនេះហើយយើងកាន់ខ្លួនជារដ្ឋាភិបាលដែលប្រជាជនបោះឆ្នោតឲ្យបើប្រជាជនបោះឆ្នោតឲ្យយើងត្រូវតែស្ដាប់បង្គាប់ប្រជាជនទាមទារឲ្យយើងដកយើងត្រូវដកតាមហ្នឹងអាហ្នឹងបានវាត្រឹមត្រូវប៉ុន្តែយើងរឹងតែចេះយើងយកប្រទេសខ្លួនឯងដែលយកទៅដាក់ឲ្យចូលក្រុមហ៊ុនរុស្ស៊ីជាមួយយួនដល់ប្រទេសយួនគ្រប់គ្រងដែលប្រជាជនភ័យព្រួយបារម្ភថាថ្ងៃណាមួយនឹងបាត់បង់ទឹកដីទៅលើសាសដទៃគេបារម្ភអញ្ចឹងហើយហ៊ុនសែនមិនស្ដាប់បញ្ចេញគេដល់ពេលគេចង់បាតកម្មទាមទារឲ្យដកអញ្ចឹងចោលគេថាភាពរកអាហ្នឹងអ្វីដែលហ៊ុនសែននិយាយចង់បែកចែកអញ្ចឹងមានន័យថាមិនមានន័យថារដ្ឋាភិបាលហ៊ុនសែនហ្នឹងគឺជារដ្ឋាភិបាលបរទេសជារដ្ឋាភិបាលចោលទេអញ្ចឹងមានន័យថាយើងលួចទឹកដីយើងដាក់គេហើយដល់ពេលប្រជាជនទាមទារមកបង្ក្រាបប្រជាជនចាំប្រជាជនថាភាពរកអាហ្នឹងវាសមហេតុផលទេអញ្ចឹងមានន័យថារដ្ឋាភិបាលជារដ្ឋាភិបាលចោលបាទជារដ្ឋាភិបាលបម្រើជនជាតិបរទេសរដ្ឋាភិបាលបម្រើយួនយើងដឹងច្បាស់ថាហ៊ុនសែនជាយួនលើកបន្ទប់ប៉ុន្តែវាលេខឈឺហើយបងប្អូនពួកហ៊ុនសែននេះចោលវាប៉ុណ្ណឹងវាមានតែចាប់យើងដាក់គុកដោយថាអ្នកណាឲ្យតែនិយាយថាប៉ះពាល់រឿងយួននឹងចាប់ដាក់គុកឯងវាលើកលែងតែពួកត្រោពងត្រោផ្លោកអីមិញដើរតាមនឹងលោកសំខ្លាយៗទាំងអស់ហ្នឹងបាទពួកហ្នឹងហើយបាទជាគ្មានទោសគ្មានពេកអីហើយមានគេក៏ត្រូវទៀតដោយសារតែមេដឹកនាំនៅពីក្រោយខ្នងហ្នឹងហើយបាទពួកហ្នឹងបាទដៃដើរបោកប្រាស់ជីវរដ្ឋធ្វើឲ្យវឹកវរក្នុងប្រទេសប្រមាថសាសនាធ្វើសាសនាហ្នឹងគេស្អប់ខ្ពើមគេជុំចុងគ្រប់សាសនារហូតដល់លើសារពួកហ្នឹងវាបំផ្លាញចឹងណាបងប្អូនបាទខ្ញុំជ្រាបពេលហ្នឹងខ្ញុំចង់សួរបងប្អូនដែលកំពុងតែតាមដានទស្សនាពាក់ព័ន្ធទៅនឹងរឿងអាឆៃតើបងប្អូនដែលមើលវីដេអូរបស់អាឆៃតកន្លងមកដែលឃើញអាឆៃតវាសម្ដែងបទទេសនាបាទបើសិនជាបងស៊ីតឈូនខ្ញុំចង់សួរគាត់ដែលឃើញអាហ្នឹងវាសូត្រធម៌អ្នកមោតស័កឬក៏សូត្រយ៉ាងកេញសូត្រអីបាំងស្គូលអីសូត្រធម៌អីយើងចង់និយាយថាបល័យចង់និយាយថាសូត្រជាភាសាបល័យដែលឃើញអាឆែតចេះបល័យចេះធម៌ចេះចេះសូត្រអីដូចចាស់ពុទ្ធទិញដូចលោកតាពិនសែងដូចកសង្ឃដតីទៀតដែលជាភាសាប្រកបដែលរៀនធម៌រៀនអាគាត់ថាមានសន្តិភាពហើយចាំបាទចាំសង្ឃសួរពួកអ្នកដែលជឿអាឆៃនោះថាអាឆៃសម្ដែងធម៌គឺឬមួយក៏ឃើញតែអាឆៃនិយាយភាសា
មនុស្សយើងធម្មតាជួនកាលទៅនិយាយទៅច្រឡំមាត់ទៅខៅខ្លួនឯងខ្ញុំវាមិនត្រូវពីអាត្មាណាវាថាខ្ញុំបាទទៅនិយាយខ្ញុំនិយាយអីចឹងទៅហើយអញ្ចឹងដល់ឥឡូវគាត់និយាយពាក្យភាសាលោកនោះគាត់ថាត្រឡប់ហៅខ្លួនឯងថាអាត្មាចម្រើនពរយកវិញបានក្រៅពាក្យហ្នឹងមិនទាន់ស្ទាត់ជំនាញមិនទាន់ត្រឹមត្រូវគ្រប់ជ្រុងជ្រោយផងហើយជួនកាលទៅមនុស្សធម្មតាស្ពះវាមនុស្សដៃស្ពះគេវិញចេះបងហើយអាហ្នឹងវាលោកសង្ឃដែរវាសង្ឃណាទៅស្ពះសូម្បីតែស្ដេចឯងទៅមនុស្សមិនស្ពះវិញដែរយើងមើលនៅក្នុងទំនៀមទម្លាប់សាសនាគឺប្រសងគឺជាអង្គភេទបាទយើងមើលអុកមកអញ្ចឹងមិនថាយីអ្នកដែលជឿតែខ្ញុំសូមសរសើរអ្នកដែលជឿអាឆែកតែប៉ុណ្្នឹងហ្នឹងហើយបងខ្ញុំចង់ជម្រាបប៉ុណ្ណឹងប្រពន្ធដាខាត្រឹមត្រូវរឿងលីយូផែតត្រូវតបងរបស់អាមេរិកហ្នឹងខ្ញុំមិនទាន់បាននិយាយសមនេះយើងនិយាយហើយតើលេប៉ុន្តែយើងចង់ដឹងពីគេហៅថាការបកស្រាយត្រឡប់មកវិញវាយ៉ាងម៉េចខ្ញុំមិនទាន់តាមដានខាងហ្នឹងបាទពូរឿងលីយូផាត់ហ្នឹងអត់ទាន់ឃើញគេព្រឹត្តិកម្មតមកសហរដ្ឋអាមេរិកវិញថាយ៉ាងម៉េចទេបាទបងពិសាខ្ញុំឃើញដែលខ្ញុំឃើញខ្ញុំបោះលិខិតរបស់គេគណៈបព្វជិជនខ្ញុំបោះចូលទៅក្នុងក្រុមមនសិការវិញស្អីហ្នឹងបើចូលអុកមើលទៅខាងលើគឺលិខិតក្តីថ្លែងការណ៍របស់គណៈបព្វជិជនពាក់ព័ន្ធទៅនឹងការអមេរិកពលកម្មលីយូផាត់ហើយនឹងលិខិតថ្លែងការណ៍របស់ព្រឹទ្ធសភាលិខិតថ្លែងការណ៍របស់ព្រឹទ្ធសភាបាទកូនចៅលីយូផាត់នេះជាកូនចៅជាប្រធានព្រឹទ្ធសភាខាងព្រឹទ្ធសភាហ្នឹងក៏គេចេញលិខិតគេថាសោកស្ដាយធ្វើឲ្យខូចទំនាក់ទំនងអាមេរិកអីចឹងណាខ្មែរហើយអាមេរិកអីចឹងណាបងគេលើកយកទំនាក់ទំនងហ្នឹងតាមរយៈការរដ្ឋមន្ត្រីការបរទេសអាមេរិកមកថ្ងៃមុនហ្នឹងលោកLloyd Austin ក៏ជាLloyd Austin មកថ្ងៃមុនហ្នឹងគឺគេចង់និយាយថាតាមរយៈការទំនាក់ទំនងគ្នាហ្នឹងគឺថាគេចង់និយាយថាបង្ហាញលទ្ធផលផ្លែផ្កាល្អអញ្ចឹងណាបងគឺគេបាត់សេដែរយករឿងហ្នឹងមកនិយាយក៏ល្អដែរបងសាហ្នឹងគេគិតតែអយុធធម៌គឺរឿងអយុធគេឆ្លើយតបហើយរឿងអយុធធម៌បាទអរគុណហ្នឹងអរគុណកាប្រីលីយ៉ុងផាត់ God sanction បាទត្រឹមត្រូវជារិយានThailand check go hospital all they don't have money pay បាទហ្នឹងហើយបងឥឡូវយើងខ្ញុំដាក់ឲ្យប្រែនិយាយពីសន្តិភាពទៅវិញខ្ញុំក៏ចង់លើកជាសំណួរត្រឡប់ទៅវិញថាហេតុអ្វីបានជាសហរដ្ឋអាមេរិកនិងប្រទេសមួយចំនួនដែលមានសន្តិភាពរួចហើយប្រឹងប្រែងរៀបចំប្រព័ន្ធអាវុធកាន់តែទំនើបទៅដើម្បីអ្វីទៅសង្គ្រាមក៏ពិតជាងាយបច្ឆេះប៉ុន្តែដើម្បីបញ្ចប់សង្គ្រាមរយៈកម្ពុជាត្រូវការរយៈពេលជិត30ឆ្នាំយើងទើបតែមានសន្តិភាពពេញលេញ26ឆ្នាំប៉ុណ្ណោះតែក៏ជាសន្តិភាពរយៈពេលវែងជាងគេនៅក្នុងប្រវត្តិសាស្ត្រ500ឆ្នាំរបស់ខ្លួនអូខេប៉ុន្តែជាការគួរសោកស្ដាយដែលយើងបែរជាធ្វើរងការរិះគន់ថាយើងនិយាយតែពីសន្តិភាពបំផិតបំភ័យពីសង្គ្រាមទៅវិញហើយយុវជនមួយចំនួនបានភ្លេចនៅគុណតម្លៃនៃសន្តិភាពជាបដាហើយខ្លះថែមទៀតគិតចង់ទាមទារការផ្លាស់ប្ដូររដ្ឋាភិបាលតាមបែបមិនប្រជាធិបតេយ្យទោះបីជាត្រូវបង្ខាត់សន្តិភាពក៏ដោយនិន្នាការបែបនេះគឺជានិន្នាការដ៏គ្រោះថ្នាក់ដែលកម្ពុជាដែលសហគមន៍អន្តរជាតិត្រូវចូលរួមបង្ការកោតទោសនិងទប់ស្កាត់នៅមនោគមវិជ្ជាជួលនិយមយើងត្រូវខិតខំអប់រំពលរដ្ឋអំពីគុណតម្លៃនៃសន្តិភាពពីព្រោះថានៅពេលដែលមានសន្តិភាពយើងមិនអាចនិយាយដោយពីរោះនៅពាក្យសិទ្ធិមនុស្សលទ្ធិប្រជាធិបតេយ្យនិងការអភិវឌ្ឍនោះទេខ្ញុំសូមយកឱកាសនេះដើម្បីបញ្ជាក់ជូនបន្តិចមានតែការលើកឡើងថាមានសន្តិភាពហើយចាំបាច់ប្រឹងប្រែងនិយាយពីសន្តិភាពទៅអ្វីខ្ញុំក៏ចង់លើកជាសំណួរត្រឡប់ទៅវិញថាហេតុអ្វីបានជាសហរដ្ឋអាមេរិកនិងប្រទេសមួយចំនួនដែលមានសន្តិភាពរួចហើយប្រឹងប្រែងរៀបចំប្រព័ន្ធអាវុធកាន់តែទំនើបទៅដើម្បីអ្វីទៅតើដើម្បីការពារសន្តិភាពរបស់ប្រទេសទេមែនទេវាច្បាស់ណាស់ការធ្វើទំនើបបណិយកម្មនៃកម្លាំងកងទ័ពឬកម្លាំងប្រដាប់អាវុធឬក៏ឧបករណ៍ការពារសន្តិសុខជាតិរបស់គេគឺដោយសារតែមានអ្នកបំផ្លាញចង់បំផ្លាញសន្តិភាពនោះឯងដូច្នេះវាមិនមែនជារឿងចម្លែកទេដែលកម្ពុជាត្រូវនិយាយពីសន្តិភាពត្រូវនិយាយពីការពារសន្តិភាពបើសិនជាប្រទេសនេះមិននិយាយមិនគិតគូរអំពីសន្តិភាពតើប្រទេសនោះចាំបាច់កសាងកម្លាំងយោធាធ្វើទំនើបកម្មនៃកម្លាំងយោធាធ្វើអ្វីពិភពលោកកំពុងតែបង្កើននៅការរត់ប្រណាំងសន្តិភាពបង្កើនការចំណាយយោធាកាន់តែធំដូច្នេះពួកគេមិនគួរមកបំភ្លេចអំពីរឿងសន្តិភាពរបស់កម្ពុជាទេក្រុមជននិយមលើកឡើងពីរឿងនេះខ្ញុំចង់ឆ្លើយចំនួននេះមុននឹងខ្លាយទៅហ៊ុនសែនចង់ដឹងអ្នកនាងលេខាមើលអ្នកនាងលេខាគេចាប់ពួកយើងឆ្លោយអ្នកនាងលេខាបងវិសាអត់ឃើញខ្ញុំដល់ឃើញជួលអត់ឃើញអ្នកនាងលេខាមកហើយបងវិសាឆ្លើយក៏ខ្ញុំឆ្លើយមុនឆ្លើយមុនក៏បានចង់ឆ្លើយក្រោយក៏បានអត់បញ្ហាដឹងហើយខ្ញុំចង់ឆ្លើយតបទៅរឿងបញ្ហាវាប្រៀបធៀបហ្នឹងពីអាមេរិកបាទហ្នឹង
đấy còn được đại bạn បាទវាប្រៀបធៀបថាអានេះអ្វីដែលហ៊ុនសែននិយាយចង់បញ្ជាក់ប្រាប់អន្តរជាតិឲ្យដឹងថាប្រទេសទូទៅគេបរិញ្ញកម្លាំងអាវុធគេខំពង្រីកគេខំបង្កើតអាវុធដើម្បីទប់ទល់សត្រូវគឺចង់បានសន្តិភាពហេតុអីថាចោតកម្ពុជាហ្នឹងគេចង់បានសន្តិភាពដែរហេតុអីគេការពារសន្តិភាពបានអានេះអ្វីដែលខ្ញុំកាប់សេចក្តីយល់អ្វីដែលហ៊ុនសែនចង់បញ្ជាក់ប្រាប់អន្តរជាតិគឺអញ្ចឹងមែនទេបងប្អូនខ្ញុំកាត់ខុសទេខ្ញុំកាត់ជាមិនខុសទេមែនទេប៉ុន្តែខ្ញុំចង់បញ្ជាក់ថាសហរដ្ឋអាមេរិកប្រទេសដទៃទៀតគេការពារសន្តិភាពគេបរិញ្ញកម្លាំងទ័ពគេខំប្រឹងប្រែងបង្កើតអាវុធទំនើបគឺដើម្បីទប់ទល់សត្រូវដែលមកបំផ្លាញប្រទេសជាតិគេមិនអញ្ចឹងទេបងប្អូនសហរដ្ឋអាមេរិកប្រទេសណាក៏ដោយគេការពារសត្រូវមកពីក្រៅប្រទេសដើម្បីចង់មកបំផ្លិចបំផ្លាញនៅប្រទេសជាតិគេអាហ្នឹងហើយដែលគេខំការពារសន្តិភាពរបស់គេប៉ុន្តែអាមេរិកមិនដែលអួតថាប្រទេសអាមេរិកអរគុណសន្តិភាពទេវាមានតែកម្ពុជាមួយដែលចេញពីមាត់ហ៊ុនសែននឹងបញ្ជាប្រាប់ឲ្យបងប្អូនប្រជាពលរដ្ឋសិស្សនិស្សិតអីណាគ្រប់ស្ថាប័នទាំងអស់ដាក់ទៅសិតអរគុណសន្តិភាពប៉ុន្តែយើងសួរដាក់សំណួរថាតើកម្ពុជាក្រៅពីអត់មានកងប្រដាប់អាវុធពីរអ្នកវាយគ្នាតើកម្ពុជាអាចទទួលបានសន្តិភាពពិតប្រាកដដែរទេឥឡូវយើងមើលតើនៅក្នុងប្រទេសកម្ពុជាមានជ្រួលច្បល់យ៉ាងណាខ្លះទីមួយជ្រួលច្បល់ដែលយើងមើលឃើញការបំផ្លាញព្រៃឈើអត់មានការទប់ស្កាត់បង្ក្រាបការសង្គ្រាមបំផ្លាញដីធ្លីដណ្ដើមដីធ្លីពីប្រជាពលរដ្ឋហ្នឹងចាត់ទុកថាសន្តិភាពទេបើសន្តិភាពមានគ្មានប្រជាពលរដ្ឋណាស្រ័យយំបាត់បង់ដីបាត់បង់សពបែបយ៉ាងនេះបើសន្តិភាពពិតប្រាកដណាវាមិនដែលបាត់បោះបង្គោលព្រំដែនបាត់ដីនៅតាមបង្គោលព្រំដែននេះអានឹងសន្តិភាពមែនហើយមួយទៀតបងប្អូនគេការពារសន្តិភាពទីប៉ាការពារសត្រូវមកពីក្រៅប៉ុន្តែសន្តិភាពហ៊ុនសែននិយាយនេះគឺចោតប្រកាន់ថាការពារសម្រាប់តែធ្វើបាបតែប្រជាពលរដ្ឋខ្លួនឯងនៅពេលដែលប្រជាពលរដ្ឋទាមទារថាការដឹកនាំរបស់ខ្លួនឯងវាខុសច្បាប់វាខុសប្រជាធិបតេយ្យយើងខុសតាមមិនគោរពតាមច្បាប់រដ្ឋធម្មនុញ្ញគេទាមទារឲ្យធ្វើដើរទៅតាមប្រជាធិបតេយ្យចោតគេថាគេពីប្រកម្មចោតគេថាគេពួកជ្រុលនិយមអត់ហ្នឹងហើយជាការពារសន្តិភាពរបស់ហ៊ុនសែនអ្វីដែលហ៊ុនសែនចង់បានការពិតពាក្យសន្តិភាពហ៊ុនសែនដែលខំការពារស្រីក្តីប្រាប់ប្រជាពលរដ្ឋអស់នេះបងប្អូនគឺជាការពារអំណាចរបស់តកូលហ៊ុនទេព្រោះតកូលហ៊ុននឹងវាដឹកនាំប្រទេសប្រឆាំងពីរបបប្រជាធិបតេយ្យពិតគាត់វាមិនដែលសន្តិភាពឯណាដាក់ប្រទេសយកទៅឲ្យប្រទេសផ្សេងគ្រប់គ្រងទេវាគ្មានសន្តិភាពណាពីផ្លូវរបៀបដែលហ៊ុនសែននិយាយឲ្យខំទៅនិយាយប្រាប់គេទៅទូទាំងអន្តរជាតិឲ្យគេស្ដាប់តើប្រទេសណាគេដែលល្ងងដោយហ៊ុនសែនដែលកាត់ខែកទាំង9របស់ខ្លួនយកទៅដាក់រុស្ស៊ីចូលហ៊ុនជាមួយយួនឲ្យយួនគ្រប់គ្រងហើយចុះយួនជាសត្រូវប្រវត្តិសាស្ត្រជាសត្រូវដែលធ្លាប់ប្លន់អំណាចយើងជាសត្រូវដែលធ្លាប់បុកលុយនៅក្នុងនយោបាយប្រទេសកម្ពុជាយើងធ្វើឲ្យបែកបាក់ធ្វើឲ្យកាប់សម្លាប់គ្នាវិញហើយយើងមេរៀនយើងមិនដឹងហើយយើងដាក់យើងចឹងហើយយើងគួរតែខ្លួនឯងការពារសន្តិភាពតើមានសន្តិភាពពីណាមកសន្តិភាពបង្ក្រាបតែខ្មែរគ្នាឯងហ្នឹងអ្វីដែលសន្តិភាពដែលហ៊ុនសែននិយាយសប្តាហ៍ហ្នឹងបងប្អូនអានេះអ្វីដែលខ្ញុំមើលឃើញយ៉ាងនឹងដលេខ្ញុំមានតែប៉ុណ្្នឹងអូខេបងវិសាលបើចង់និយាយពីរឿងថាហ៊ុនសែនប្រៀបធៀបរវាងទង្វើរបស់ហ៊ុនសែនហើយនឹងទង្វើរបស់សហរដ្ឋអាមេរិកគឺហ៊ុនសែនកំពុងតែច្រៀងចម្រៀងឲ្យកោស្ដាប់ខ្ញុំចង់បញ្ជាក់ថាហ៊ុនសែនអាមេរិកដែលគេពង្រីកអាវុធទំនើបគឺដើម្បីការពារមនុស្សជាតិបាទការពារមនុស្សជាតិទូទាំងពិភពលោកមិនមែនអាមេរិកចង់ទៅឈ្លានពានប្រទេសណាទេហើយយើងមើលថាហេតុអ្វីបានជាអាមេរិកខំពង្រឹងពីព្រោះអាមេរិកដើម្បីទប់ទល់ចវាយនាយរបស់ហ៊ុនសែនចវាយនាយហ៊ុនសែននេះឯងដែលជាមូលហេតុធ្វើឲ្យអាមេរិកត្រូវតែពង្រឹងសន្តិសុខជុំវិញពិភពលោកចវាយនាយហ៊ុនសែនគឺពីមុនគឺជារុស្ស៊ីឥឡូវនេះចវាយនាយធំគឺជាចិនកុម្មុយនីសបាទពីប្រទេសហ្នឹងដែលកំពុងតែពង្រីកសកម្មភាពផ្សព្វផ្សាយនយោបាយកុម្មុយនីសធ្វើបាបមនុស្សជាតិហើយឈ្លានពានប្រទេសដែលនៅក្បែរខាងជុំវិញក្បែរខ្លួនហ្នឹងហើយប្រទេសពីរហ្នឹងឯងនៅក្បែរប្រទេសណាគឺប្រទេសហ្នឹងអត់មានសេចក្តីសុខទេដល់ឡែកប្រទេសដែលកាន់បែបប្រជាធិបតេយ្យដោយសហរដ្ឋអាមេរិកគឺប្រទេសហ្នឹងគឺអត់មានបញ្ហាធ្វើឲ្យប្រជាពលរដ្ឋគេរងទុក្ខវេទនាការរំលោភសិទ្ធិមនុស្សការលួចដូរគ្រឿងក្នុងមនុស្សដូចចិនដូចអីដែលគេអង្គការសិទ្ធិមនុស្សគេស្រាវជ្រាវឃើញទៅខ្វាច់គ្រឿងក្នុងរបស់ជនជាតិយូហ្គោចិននឹងយកទៅលក់យកទៅអីហ្នឹងគឺវាអាក្រក់មែនទែនបាទហ្នឹងហើយគឺជាមូលហេតុដែលគេត្រូវតែពង្រឹងទប់ទល់ទៅនឹងការពង្រីកអំណាចបែបកុម្មុយនីសបែបបិសាចសម្រាប់មនុស្សជាតិទៅឥឡូវយើងសួរផ្សាយមើលដែលឃើញអាមេរិកទៅពង្រឹងទ័ពនៅបារាំងពង្រឹងទ័ពនៅអង់គ្លេសនៅណូវេនៅស្វីសអីអាមេរិកអត់ទេពីព្រោះប្រទេសទាំងអស់នោះគឺជាសុទ្ធតែជាប្រទេសដែលដឹកនាំតាមបែបប្រជាធិបតេយ្យជាប្រទេសដែលមានការគោរពសិទ្ធិមនុស្សមិនធ្វើឲ្យមានការជិះចាប់ដល់ប្រជាពលរដ្ឋគេហើយប្រទេសបែបហ្នឹងគឺគេផ្លាស់ប្ដូរមេដឹកនាំតាមរយៈការបោះឆ្នោត5ឆ្នាំម្ដង10ឆ្នាំម្ដងអាណត្តិតាមច្បាប់រដ្ឋធម្មនុញ្ញរបស់ប្រទេសគេនីមួយៗគឺអត់មានដឹកនាំអំណាចតដូចគីមចុងអ៊ុនគីមចុងអ៊ុលគុំគីមចុងអ៊ីវអីឥឡូវនេះមកដល់ហ៊ុនសែនហ៊ុនម៉ាណែតហើយឥឡូវនឹងជាហ៊ុនអីទៀតទេបាទអញ្ចឹងចង់និយាយថាហ៊ុនសែនប្រៀបធៀបទៅនឹងអាមេរិកមិនខាច់អាមេរិកប្រទេសណាដែលមានសម្ព័ន្ធមិត្តជាមួយអាមេរិកប្រទេសណាដែលមានសម្ព័ន្ធមិត្តជាមួយគឺអាមេរិកជួយរហូតអត់មានទទួលរងការកេងប្រវ័ញ្ចរងទុក្ខវេទនាដោយសារអាមេរិកទេអង្គការមកជួយសង្គ្រោះជនពិការអង្គការគ្រូពេទ្យគ្មានព្រំដែនអង្គការផ្ដល់នីតិសម្បទាជួយបង្ហាត់ជនពិការ
អង្គការជួយបង្រៀនភាសាអង់គ្លេសជួយបង្រៀនវិជ្ជាបណ្ដុះបណ្ដាលវិជ្ជាជីវៈអង្គការជួយបង្រៀនតាមស្រីតាមអីហ្នឹងគឺសុទ្ធតែជាអង្គការមកពីប្រទេសអាមេរិកប្រទេសអឺរ៉ុបទាំងអស់អត់ដែលមានអង្គការមកពីចិនណាមកជួយបណ្ដុះបណ្ដាលជនពិការខ្មែរទេតាំងពី93តាំងពីបោះឆ្នោតមកអត់ដែលមានអង្គការចិនណាមកជួយមនុស្សធម៌នៅខ្មែរទេវាមានតែចិនមកបើកបង្ចាក់ជីកជាន់កម្លាំងពលកម្មរបស់ពលកម្មករកម្មការនីយើងនៅតាមរោងចក្រនឹងទឹកភ្នែករៀងរាល់ឆ្នាំគៀបសង្កត់បង្ខំឲ្យធ្វើការលើសម៉ោងលើកម្លាំងវាមានតែបែបហ្នឹងប៉ុន្តែបើយើងចិនបើកអង្គការជួយបណ្ដុះបណ្ដាលវិជ្ជាជីវៈជួយអីអត់មានទេអាហ្នឹងជាចង់ប្រាប់ចឹងហើយសូម្បីតែអង្គការស៊ីម៉ាក់ដែលជួយដោះមីននៅប្រទេសខ្មែរហ្នឹងក៏ជាជំនួយរបស់អាមេរិកដែរមិនមែនចិនជួយដោះមីនទេហើយមីនដែលកប់នៅក្នុងដីខ្មែរហ្នឹងមិនមែនមីនអាមេរិកទេគឺជាមីនដែលផលិតនៅចឹងហើយនឹងមីនផលិតនៅប្រទេសសូវៀតហ្នឹងចង់ប្រាប់ទៅហ៊ុនសែនវិញច្បាស់កុំឲ្យភ្លេចរឿងហ្នឹងហើយយើងឥឡូវយើងនិយាយអំពីអាមេរិកដែលពង្រីកកម្លាំងនៅជុំវិញសកលលោកគឺដើម្បីការពារមនុស្សជាតិការពារផលប្រយោជន៍មនុស្សជាតិមិនការពារមេដឹកនាំប្រជាទេអាមេរិកគឺគោលនយោបាយអាមេរិកគឺចង់ឲ្យប្រទេសទាំងអស់ដោយអាមេរិកចឹងគឺផ្លាស់ប្ដូរមេដឹកនាំតាមរយៈការបោះឆ្នោតមួយអាណត្តិពីរអាណត្តិ3អាណត្តិទៅតាមច្បាប់រដ្ឋធម្មនុញ្ញរបស់ប្រទេសនឹងគេកំណត់មានអាណត្តិអាមេរិកពីរអាណត្តិទេបាទអាមេរិកពីរអាណត្តិទីនេះទៅដល់ពីរអាណត្តិគឺត្រូវតែចូលនិវត្តន៍គឺត្រូវតែជួយទៅឲ្យអ្នកផ្សេងកន្លងចូលឈ្មោះធ្វើមេដឹកនាំដល់វាអត់មានមេដឹកនាំដល់ស្នឹមដល់ស្លាយដោយរបស់ពលរដ្ឋការដោយហ៊ុនសែនដឹកនាំប្រទេសខ្មែរទេហើយបើយើងនិយាយពីទង្វើរបស់ហ៊ុនសែនវិញតើទង្វើហ៊ុនសែនគឺជាទង្វើការពារសន្តិភាពឬមួយក៏ជាទង្វើការពារអំណាចតកាទង្វើការពារអំណាចតែតកូលហ៊ុនខុសគ្នាណាហ៊ុនសែនមិនមែនការពារសន្តិភាពទេទង្វើរបស់ហ៊ុនសែននេះគឺជាទង្វើការពារអំណាចការពារតកូលហ៊ុនបើសិនជាការពារសន្តិភាពតើគេត្រូវធ្វើម៉េចបើការពារសន្តិភាពសំខាន់បំផុតត្រូវរៀបចំឲ្យប្រទេសមានប្រព័ន្ធយុត្តិធម៌ល្អតែកាលណាប្រទេសមានប្រព័ន្ធយុត្តិធម៌ល្អគឺម្នាក់អាចពឹងពាក់តុលាការដោះស្រាយបញ្ហាវិវាទជាមួយនឹងមន្ត្រីជាន់ខ្ពស់ក៏ដោយមន្ត្រីជាន់ទាបក៏ដោយអ្នករស់ស៊ីតកែអុកញ៉ាអ្នកអុកញ៉ាលោកអ្នកអុកញ៉ាណាក៏ដោយបាទឲ្យតែមានយុត្តិធម៌គឺតុលាការអាចស៊ើបអង្កេតដាក់ទណ្ឌកម្មទៅលើពួកដែលរំលោភភាពយុត្តិធម៌នឹងទោះបីជាអ្នកស្រាយអត់លុយក៏អាចដឹងអុកញ៉ានឹងឲ្យសងគាត់ដែរប្តឹងរដ្ឋមន្ត្រីនឹងឲ្យចេញសងគាត់ដែរអាហ្នឹងឯងគឺជាសំខាន់អាហ្នឹងបើហ៊ុនសែនស្រឡាញ់សន្តិភាពចង់ការពារសន្តិភាពគឺតែខាតតែធ្វើឲ្យប្រទេសខ្មែរវាមានប្រព័ន្ធយុត្តិធម៌ហ្នឹងប៉ុន្តែថ្ងៃនេះមានយុត្តិធម៌ណាទៅចាប់លោកកឹមសុខាកម្មលោកកឹមសុខាទៀតអីដែលចោលថាលោកកឹមសុខាបាត់ទៀតណាចោលលោកសំស៊ីបាត់ទៀតលោកសំស៊ីបានធ្វើអីមានតែយកអាលិខិតដែលគាត់ឲ្យទទួលស្គាល់ឲ្យមានជនជាតិភាគតិចព្រោះនៅលើប្រទេសខ្មែរនេះវាថាហ្នឹងទៅជាអីអាណាកាត់ខេត្តឲ្យយួនឯណាវាចេះទៅចោលតាមអំពើក្បាលបាល់វាចឹងទៅឲ្យយុវជនអង្គការមេដាធម្មជាតិការពារធម្មសម្បត្តិទុនធានធម្មជាតិសោះណាវាចោតវាចាប់ពួកគាត់ដាក់គុកសួរថាអានឹងយុត្តិធម៌ហើយទោះថាទង្វើហ្នឹងចង់រក្សាសន្តិភាពឯងទង្វើដែលធ្វើឲ្យប្រជាពលរដ្ឋក្តៅក្រហាយធ្វើឲ្យអ្នកសម្លាញ់បរិស្ថានទុនធានធម្មជាតិស្ម័គ្រក្តៅក្រហាយហ្នឹងចង់បានសន្តិភាពឯងបាទក្រុមគណៈបព្វជិជនគឺមានកូនខខេងកូនទៀតបាញ់កូនក្មួយម៉ែសម្បត្តិទៅជាដើមសឹកតែជាអ្នកបានទៅរៀននៅក្រៅប្រទេសដូចគ្នាគេមានចំណេះដឹងគេមានសិលធម៌ល្អជាងហ៊ុនម៉ាណែតទៀតប៉ុន្តែតំណែងនេះគឺការទៅឲ្យកូនរបស់ខ្លួនឯងហើយរុញកូនទេហ្នឹងឲ្យមានតែឈ្មោះនេះអត់មានអំណាចទៀតគឺថាអាហ្នឹងចាំរក្សាសន្តិភាពធ្វើចឹងឯងរក្សាអំណាចហ៊ុនសែនធ្វើហ្នឹងគឺរក្សាអំណាចពលរដ្ឋរក្សាអំណាចខ្លួនឯងទេមិនមែនជាទង្វើការពារសន្តិភាពទេគឺជាទង្វើដែលយកកំភ្លើងយកខ្នោះដៃមកផ្ទុំប្រយុទ្ធប្រជាពលរដ្ឋខ្មែរទូទាំងប្រទេសឲ្យស្ងាត់មាត់ឲ្យបាត់មាត់កុំឲ្យហ៊ាននិយាយចាប់ដាក់គុកសូម្បីតែលោកយាយមិនអ្នកមីម្នាក់ដែលគាត់អូខ្ញុំឃើញនិយាយដល់ចំណុចនេះខ្ញុំនឹកឃើញអាទិដ្ឋភាពនឹកឃើញរូបភាពដែលគាត់ត្រូវគេចោទទៅវាយខ្នោះឲ្យអង្គុយក្នុងឡានគាត់តែគាត់ចូលទៅខមមិនជាមួយហ៊ុនសែនពីការព្រួយបារម្ភយួនយកទៅដីសោះវាយគាត់ដាក់ខ្នោះដែរអាហ្នឹងឯងការពារសន្តិភាពអានឹងវិញអញ្ចឹងគាត់គេទៅខមមិនមួយម៉ាត់ហ្នឹងសូម្បីតែអ្នកខមមិននៅលើ Facebook នោះក៏ចាប់គេដាក់គុកដែរអាហ្នឹងជាការការពារសន្តិភាពហើយខ្ញុំទាំងយកសម្លេងហ្នឹងមកសរសេរបង្ហោះនៅលើ Facebook ថាមិនមានការលើកលែងណាមួយទេពីអានេះជាគេចងគំនុំជាមួយនឹងប្រជាពលរដ្ឋខ្មែរគ្នាឯងបែបនេះអាហ្នឹងជាកម្មវិធីការពារសន្តិភាពមែនបងលពូតាំងខៅបងជើយ៉ាងបងអសចិននៅបងខ្សែតារាអីវិញយើងជួយទៅទាំងអស់គ្នាមើលតើសកម្មភាពហ៊ុនសែនហ្នឹងគឺជាការពារសន្តិភាពឬក៏គាត់នឹងការពារអំណាចកូនហ៊ុនកាងឲ្យហ៊ុនម៉ាណែតឲ្យអីនឹងឡើងគ្រប់គ្រងដឹកនាំប្រទេសខ្មែរនោះបាទខ្ញុំចង់ឆ្លើយអញ្ចឹងបាទទង្វើហ៊ុនសែនហ្នឹងគឺអត់មានសកម្មភាពត្រង់ណាមួយដែលបញ្ជាក់ថាហ៊ុនសែនការពារសន្តិភាពទេបាទគឺហ៊ុនសែនកំពុងតែដុតឲ្យកំហឹងប្រជាពលរដ្ឋខ្មែរហ្នឹងមានភ្លើងគំនុំការឆេះដៃនៅក្នុងចិត្តដែលនឹងធ្វើឲ្យឈានទៅដល់ថ្ងៃណាមួយពួកគាត់ទ្រាំនៅបានអាហ្នឹងគឺគាត់ចេញពីកម្មវិធីហ៊ុនសែននៅពេលថ្ងៃណាមួយជារដ្ឋខ្មែរទ្រាំនៅបានណាគាត់ផ្ទុះនៅរឿងណាមួយហេតុការណ៍ណាមួយមើលមិនឃើញមិនមែនជាកំហុសប្រជាពលរដ្ឋខ្មែរទេគឺជាកំហុសរបស់ហ៊ុនសែនដែលដឹកនាំផ្ដាច់ការហួសហេតុដែលដឹកនាំរបៀបគៀបសង្កត់ទឹកមិនតាន់ពួកគាត់ហួសហេតុគាត់ទ្រាំនៅបានគាត់មិនអាចរស់នៅរបៀបនឹងតទៅបានណាកំហុសគឺជាកំហុសហ៊ុនសែននេះដែលធ្វើឲ្យប្រទេសខ្មែរខ្លាយទៅជាបែបនេះមិនមែនប្រជាពលរដ្ឋនេះអត់មានការបន្ទោសប្រជាពលរដ្ឋជាដាច់ខាតបាទតែអបិសាចបាទនេះការបកស្រាយដោយច្បាស់លាស់ដែលខ្វះខ្វាយហើយយើងគ្រាន់តែចង់ប្រាប់ហ៊ុនសែនថាអ្វីតបទៅហ៊ុនសែននិយាយថាដែលមានគេចង់ផ្ដួលរលំរដ្ឋាភិបាលហ្នឹងដោយមិនបានឆ្លងការបោះឆ្នោតឥឡូវយើងសួរថាតើរបស់ហ៊ុនសែនហ្នឹងកាលពីឆ្នាំ97ហ្នឹងបងប្អូនតើហ៊ុនសែនមិនផ្ដួលគេដោយសារការមិនលើការតំណែងមិនដោយសារការបោះឆ្នោតទេទង្វើខ្លួនឯងធ្វើមកលើគេអញ្ចឹងហើយដល់ពេលនេះធ្លាក់មកដល់ខ្លួនឯងវិញស្រីប្រាប់គេថាគេចង់ដណ្ដើមតំណែងដោយសារមិនទទួលការបោះឆ្នោត
យើងសួរថានៅក្នុងប្រទេសកម្ពុជាសពថ្ងៃតើមានបកណាដែលមានកងកម្លាំងប្រដាប់អាវុធដែលអាចទៅផ្ដួលរំលំហ៊ុនសែនបានយើងគ្រាន់តែទាមទារឲ្យបោះឆ្នោតដែលត្រឹមត្រូវវាមិនហ៊ានតែបោះឆ្នោតត្រឹមត្រូវផងគេទាមទារឲ្យមានអន្តរជាតិចូលមកពិនិត្យការបោះឆ្នោតវាមិនឲ្យគេចូលផងហើយអាការបោះឆ្នោតរបស់ពួកវានេះវាលើកបន្ទប់តែគ្នាវាអាកោយោបគ្នាវាពួកអាមន្ត្រីពួកអាស្អីអាសើបគេទៅការបោះឆ្នោតហ្នឹងមើលត្រួតពិនិត្យការបោះឆ្នោតក៏បាក់ពួកគ្នាវាហើយការបោះឆ្នោតរបស់វាអត់មានភាពយុត្តិធម៌ត្រឹមត្រូវបោះឆ្នោត2 ដង ពីអាណត្តិចុងក្រោយនេះគឺអត់មានការទទួលស្គាល់ពីអន្តរជាតិពីកន្លែងណាសោះអាហ្នឹងជាការបោះឆ្នោតដែលត្រឹមត្រូវដែលហ៊ុនសែននិយាយប្រាប់គេបាននេះដែលនិយាយប្រាប់គេក្នុងវេទិកាចំណេះចេះនៅពិភពលោកតើគេទទួលស្គាល់ទេបងប្អូនអាកន្លែងហ្នឹងតើហ៊ុនសែនជាមនុស្សចេះខ្មាស់គេទេដែលហ៊ានចោទគេចង់ផ្ដួលខ្លួនឯងអញ្ចឹងប៉ុន្តែកង្វើថោកទាបរបស់ខ្លួនឯងផ្ដួលអំណាចរបស់គេកាលពីមុនមកគឺដោយសារតែមិនគិតមិនបានឆ្លងកាត់ការបោះឆ្នោតទេគឺហ៊ុនសែនប្រើកម្លាំងទ័ពដែលផ្ដួលរំលំរណរដ្ឋចេញពីអំណាចហើយលើកបន្ទប់នាយករដ្ឋមន្ត្រីមួយមកបងអង្គហួតនាយករដ្ឋមន្ត្រីអាយ៉ងហ្នឹងដល់ពេលឥឡូវដល់ដំណាក់កាលឥឡូវនេះតើបងប្អូនដឹងតែអង្គហួតនៅតំណាងគឺស្ងាត់ឈឹងបាត់ឈឹងស្អីបានហើយបងស្អីឥឡូវខ្ញុំដាំស្អីហ្នឹងហើយតែអង្គហួតហ្នឹងគឺតាមខ្ញុំហ្នឹងគឺគាត់ជាអ្នកសុំក្រុមជាមួយហ៊ុនសែនហ្នឹងឥឡូវតែមានមុខមាត់ពីណាមកបាទអង្គហួតនិយាយចាំទៅពេលការសុំក្រុមវិញបងគឺឬអត់ពីព្រឹកពេលហ្នឹងហ៊ុនសែនគឺចាប់អង្គហួតឡើងបន្ទប់ដូចអ្វីដែលយួនចាប់ហ៊ុនសែនបន្ទប់ជំនាន់ឆ្នាំ79អញ្ចឹងគឺត្រូវលើកបន្ទប់ខ្មែរណាម្នាក់ដើម្បីថាដឹកនាំដើម្បីបន្លំគេថាខ្លួនបានចូលឈ្លានពានប្រទេសខ្មែរទេអាហ្នឹងទង្វើយួនធ្វើឆ្នាំ79ឆ្នាំ97ពេលហ៊ុនសែនធ្វើរដ្ឋប្រហារហើយហ៊ុនសែនត្រូវតែរើសមិនណាម្នាក់ក្នុងគណៈបកហ៊ុនបិចហ្នឹងគឺឲ្យឡើងធ្វើជានាយករដ្ឋមន្ត្រីជំនួសហើយពេលហ្នឹងហ៊ុនសែនក៏បានក្រៀកយកតាអង្គហួតហ្នឹងឲ្យធ្វើជាកាន់មុខតំណែងជានាយករដ្ឋមន្ត្រីទី1អីចឹងទៅគឺជាទី1មកគឺជាលបែងដែលយួនគាត់ធ្វើឆ្នាំ79ហ្នឹងគឺយកមកតំណាងចឹងតែងតាំងចិត្តហើយដើម្បីបញ្ជាក់ប្រាប់គេថាខ្លួននឹងមិនបានធ្វើរដ្ឋប្រហារដើម្បីតំណែងអំណាចពីរណរដ្ឋទេបាទពីព្រោះរដ្ឋប្រហារនឹងធ្វើឲ្យបណ្ដេញរណរដ្ឋប៉ុន្តែតំណែងនាយករដ្ឋមន្ត្រីទី1ឲ្យទៅអង្គដដែលហ្នឹងគាត់តែគេធ្វើជាខ្លួនឯងនៅតែនាយករដ្ឋមន្ត្រីទី2ដដែលគេចង់បោកអន្តរជាតិចឹងតែគេមិនចង់បានតំណែងនាយករដ្ឋមន្ត្រីទី1ទេប៉ុន្តែអំណាចនៅអាទី2ហ្នឹងអត់ពេលហ្នឹងអាទី2ហ្នឹងវាធ្វើរដ្ឋប្រហារឲ្យវាកាន់កំភ្លើងចង្អេងចង្អាងនិយាយឆ្កាដៃឆ្កាជើងនិយាយបដាយុបរិយបរិយបដាដូចជើងកាងដូចជាកូនបាត់ស្អាចឹងបាទហើយពេលហ្នឹងក៏គឺជានាយករដ្ឋមន្ត្រីទី1យកតាអង្គមកនោះខ្ញុំតាមខ្ញុំមើលណាបើវិស័យតាអង្គហ្នឹងគឺគាត់តែជាទី1កំដរឆាកគេទេបើសិនជាឲ្យឆាតាហ្នឹងរួមគំនិតរួមអីហ្នឹងបើតែដូចជាគ្មានកម្រងទេបាទដូចជាអត់មានកម្រងបានរួមគំនិតក្បត់ទេគ្រាន់តែគឺថាត្រូវក្នុងស្ថានភាពមួយដែលត្រូវតែគេបង្ខំក្រាស្រាអញ្ជើញមិនផឹកចាប់ផឹកស្រាពីណីអីចឹងណាបងអានេះយើងរៀបរាប់ចឹងព្រោះតែចឹងហើយបានជាតាអង្គហ្នឹងបន្ទាប់ពីចប់អាណត្តិហ្នឹងហើយហ៊ុនសែន98ប្លន់យកគោជបទៅរៀបចំបោះឆ្នោតខ្លួនឯងឆេងផុនជួយបន្លំសិលឹកឆ្នោតឲ្យគណៈបព្វជិជនឈ្នះឆ្នោតយកមកកាន់កាប់ខ្លួនឯងផ្ទាល់តាអង្គហ្នឹងចាប់បាត់ឥទ្ធិពលស្នាក់ឈ្មោះម្ដងតិចរហូតមកដល់សង្ងំដាំបន្លែដាំស្ពៃរហូតដល់សប្តាហ៍ហ្នឹងទៅបាទបើមិនជាតានឹងជាមនុស្សដែលមានគំនិតខូចរួមក្បត់តានឹងសប្តាហ៍នេះគឺនៅអាចគ្រប់គ្រងបានតាមតំណែងរដ្ឋមន្ត្រីឬក៏តំណែងអីដូចកែវរីមីអញ្ចឹងណាបងវិស័យកែវរីមីហ្នឹងពីមុនមិននៅខាងអ្នកប្រឆាំងกับកែវរីមីហ្នឹងបាទប៉ុន្តែជាប្រភេទមនុស្សហ្នឹងគេមានលោកគាត់អញ្ចឹងមែនបាទសុនចាថងអញ្ចឹងសុនចាថងក៏ពីមុនជាមនុស្សដូចចេញមកពីខាងគណៈបកហ៊ុនបិចដែរបងសាខ្មែរមួយគាត់ថា Side helping Vietnam swallow Cambodia in the future សួស្ដីបងខ្ញុំរៀប Facebook បាទខ្ញុំរៀប Facebook ចូលមកបងជំរាបសួរបងខ្ញុំរៀបបងធွာបងវិសាបងជំរាបហ្នឹងបងធွာបងវិសាហើយបងធွာខ្ញុំមួយទៀតបងជំរាបឯងតែខ្ញុំចាប់ឲ្យបងវាទៅបងធွာបងវិសាល្អវិញឥឡូវហ្នឹងតែលេអ្វីដែលហ៊ុនសែននិយាយហ្នឹងគឺវាអត់ចេះខ្មាស់គេនិយាយចុះកែងខ្លួនឯងបងប្រទេសខ្លួនឯងបោះឆ្នោតរាល់លើគឺមានរឿងរ៉ាវរាល់តែលើរាល់តែអាណត្តិឲ្យតែបោះឆ្នោតមកគឺអត់មានភាពយុត្តិធម៌កន្លែងណាទេគឺប្លន់អំណាចគេរហូតហើយបោះឆ្នោតចុងក្រោយនេះប្រជាជនមិនបានបោះឆ្នោតឲ្យផងហ្នឹងហើយផ្ទៃអំណាចទៅឲ្យកូនខ្លួនឯងយើងដើរកុហកគេថាខ្លួនឯងមិនលះបង់អំណាចគ្មានណាលះបង់ធំធេងដោយហ៊ុនសែនបងប្អូនតែចឹងវាចេះតែនិយាយកើតដែរបងប្អូនដែលចេះខ្មាស់គេដែរខ្ញុំឆ្ងល់មែនទេដល់លេឥឡូវឧទាហរណ៍ថាដល់លេម្ចាស់ក្រុមហ៊ុនម្ចាស់ក្រុមហ៊ុនវាត្រឹមត្រូវអានេះខ្ញុំឧទាហរណ៍បងប្អូនហើយដល់លេផ្ទៃតំណែង CEO ហ្នឹងទៅឲ្យកូនហើយតែយើងប្រាប់គេខ្ញុំលះបង់ខ្ញុំឈប់ខ្ញុំធ្វើទៅ CEO ខ្ញុំលះបង់អំណាចខ្ញុំបកគលឲ្យក្មេងចំនួនក្រោយហើយក្មេងចំនួនក្រោយចឹងអាណាឲ្យកូនខ្លួនឯងហើយចឹងចេះនិយាយដល់បងប្អូនដល់ចេះខ្មាស់អៀនមែនតើខ្ញុំឆ្ងល់មនុស្សហ៊ុនសែនហ្នឹងមនុស្សកើតមករបៀបណាមានចិត្តការខ្មាស់អៀនអត់ចេះមើលឃើញប្រទេសគេដឹកនាំរបៀបម៉េចហើយចង់
ស្រឡាញ់ណាស់ប្រជាធិបតេយ្យចង់បានណារបស់ប្រើប្រាស់ស្ទើរតែទិញពីប្រទេសប្រជាធិបតេយ្យអត់ដែលឃើញហ៊ុនសែនទៅទិញប្រើទេហ៊ុនសែនប្រើហូវេទេហ៊ុនចិនអត់ប្រើទេណាហើយឡាននេះក៏អត់ហ៊ានប្រើឡានចិនឡានយួនឡានសូវៀតទេហ៊ុនសែនអត់ប្រើទេបងប្អូនស្ទើរតែកំងចេញពីសហរដ្ឋអាមេរិកទាំងអស់ឥឡូវហ៊ុនសែនចង់កំងអាឡានប្រធានាធិបតីដាក់បាញ់ព្រំទៀតប៉ុន្តែសួរថាធ្វើអញ្ចឹងដើម្បីអ្វីបើសិនជាខ្លួនឯងរស់នៅក្នុងប្រទេសមួយដែលប្រជាជនក្រីក្រហើយមានបានតែក្រុមគ្រួសារខ្លួនឯងអញ្ចឹងតើយើងរស់នៅស្ងប់ទេឥឡូវខ្ញុំសួរបងប្អូនទាំងគ្នានៅសួរទលេសួរពូដងហៅពូដងហៅឲ្យរស់នៅស្ងប់ស្ងាត់សប្បាយហឺហាទេពូឲ្យមានតែម្នាក់ឯងហើយអ្នកនឹងចិត្តផ្ទះនឹងគ្នាក្រលេបឡាមយើងអួតផ្ទះថ្មពី3ជាន់ហ្នឹងតើយើងសប្បាយចិត្តទេបងប្អូនបងវិសាលនិយាយពីរឿងឡានបាញ់មិនមុតហ្នឹងខ្ញុំឆ្ងល់ដែរមិនតែកំងពីចិនបាទហើយខ្ញុំឆ្ងល់ចេះឬមួយក៏ហ៊ុនសែនក៏ខ្លាចក៏កំងឡានពីចិនហ្នឹងលេងពួយជីទៅលេងពួយវាអែឬប្រព័ន្ធឆ្លងភ្លើងឆ្លងអីទៅឡានហ្នឹងវាឆេះកដាលវាអញ្ចឹងណាបងវិសាលឬមួយក៏ខ្លាចចឹងមិនតែកំងឡានទៅពីអាមេរិកចឹងខ្ញុំឆ្ងល់ដែរហើយកូនចៅអីអញ្ចឹងដែរអត់មានមួយណាទៅទិញជំនឿទៅទិញជំនឿនៅចិនអីនេះសិតតែនាំគ្នាមកទិញជំនឿនៅអាមេរិកទិញផ្ទះទិញអីនៅអាមេរិកហ្នឹងកោជើងអស់ហើយកូនចៅហ៊ុនសែននោះបាទអត់ព្រមទៅចិនទៅកូរ៉េខាងជើងអីអត់មានទេកូរ៉េខាងជើងហ្នឹងហើយផ្កាព្រៃយើងនឹងបកស្រាយរឿងលីយ៉ុងផាត់នឹងហើយជាស្អែកភាសាថ្ងៃហ្នឹងយប់ច្រើនហើយពេលដែលយើងបកស្រាយជាមួយបញ្ហាជាបាត់លីយ៉ុងផាត់ហ្នឹងគឺយើងនឹងប្រាប់អំពី cryptocurrency Bitcoin ហ្នឹងបាទហ្នឹងហើយអូខេយើងរឿងនេះបកស្រាយស្អែកទៀតឥឡូវយើងគៀកម៉ោងហើយបងប្អូនហ្នឹងហើយយើងគ្រាន់តែ